សួស្តីអ្នកទាំងគ្នាឥឡូវយើងវិលមកវិញជាមួយនឹងមេរៀនយើងបន្តទៀតយើងដូចជាបែកគ្នាមួយរយៈវែងឆ្ងាយដែរដោយសាររវល់នឹងការងារផ្ទាល់ខ្លួននិងការងារក្រុមហ៊ុនអញ្ចឹងនៅក្នុងមេរៀននេះយើងនឹងរៀនមកកើតជាមួយនឹងអក្សរដជាមួយនឹង volume builder ទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាបង្កើតបច្ចេកថ្មីមកអូខេអញ្ចឹងខ្ញុំ copy spline នេះមកណាអូខេយើងចូល edit copy យើងចូលប្លង់ថ្មីរបស់យើងបន្តមកទៀតអ្នកទាំងអស់គ្នាចូលកន្លែង edit ហើយយើង paste វាមកអូខេអញ្ចឹងកន្លែងនេះ material ខ្ញុំបិទវាសិនឲ្យតលាយអូខេអ្នកទាំងអស់គ្នា select អញ្ចឹងមកហើយចូល coordinate កន្លែង ax នេះយើងដាក់វាមក0មកវានៅកណ្ដាលអូខេអញ្ចឹងយើងធ្វើមួយមួយកុំឲ្យច្រឡំណាអ្នកទាំងអស់គ្នាអូខេឥឡូវខ្ញុំបិទផ្នែកនេះមួយសិនអូខេអញ្ចឹងអានេះខ្ញុំត្រូវប្រើជាមួយនឹង spline អញ្ចឹងមាន2អូខេឥឡូវខ្ញុំ copy វាមួយទៀតបន្ទាប់មកអ្នកទាំងអស់គ្នា select ចេះមកអូខេហើយយើងមកស្ដាំយកពាក្យថា create outline អូខេហើយយើងទាញចូលដាក់កម្រាស់ដែលយើងស្រឡាញ់មកណាអូខេអូខេខ្ញុំ delete ចោលខ្ញុំ delete អា line ខាងក្រៅចានេះអ្នកទាំងអស់គ្នាទីមកខិតលើមកឲ្យផុតមកអូខេហើយអានេះអ្នកទាំងអស់គ្នា scale វាចេះតិចមកអូខេធ្វើមកឲ្យផុតណាហើយនេះយើងទីមកខិតលើតិចដែរអូខេអញ្ចឹងប៉ុណ្ណឹងផុតហើយមកទៀតយើងចាប់ដើមដាក់កម្រាស់ជាមួយនឹង spline របស់យើងអូខេអ្នកទាំងអស់គ្នាស្រឡាញ់ចឹងមកហើយចូល generator នេះយកពាក្យថា extrude ចឹងកាមេរ៉ាខ្ញុំដាក់ត្រឹម35សិនអូខេអញ្ចឹងអានេះយើងខាងក្រៅនេះខាងក្នុងអញ្ចឹងហ៎អូខេឥឡូវយើងដាក់cap វាតិចទៀតមកចឹងខ្ញុំដាក់វា3សិននេះខាងក្នុងហ៎អូខេចឹងក្រៅយើងទាញកាមេរ៉ាវាតិចទៀតមកណាឲ្យផុតមកអូខេយ៉ា sorry ទីញចាំអាក់អូខេអញ្ចឹងយើងបានរុករៀងប៉ុណ្ណឹងហើយអញ្ចឹងយើងទម្លុះជាមួយអក្សររបស់យើងអញ្ចឹងយើងប្រើប្រាស់ជាមួយនឹង volume builder អូខេអញ្ចឹងអ្នកទាំងអស់គ្នាបង្កើតជាមួយនឹង volume builder និង volume mesh អូខេអញ្ចឹងយើងទីវាចូលមកនេះទីញចូល volume builder អូខេអញ្ចឹងតាក់ទងជាមួយនឹង work source វាlow quality អ្នកទាំងអស់គ្នាដាក់វាត្រឹមតម្លៃលេខ1អូខេបន្ទាប់មកទៀតអ្នកទាំងអស់គ្នាមើលកន្លែងនេះកន្លែងចំណុចទី1 extrude យើងនេះយើងដូរពី union យើងយកមក substrate អូខេអ្នកទាំងអស់គ្នាគាត់ណារុញវាចូលចេញមកឃើញទេអញ្ចឹងវាធ្លុះហើយបន្ទាប់មកទៀតអ្នកទាំងអស់គ្នារុញ volume builder យើងចូលទៅ volume mesh ដើម្បីវាផ្ដាច់ជាមួយនឹង volume builder របស់យើងចឹងយើងអាចចូលឡាញមើលបាននេះអញ្ចឹងអានេះវាឡាញយើង smooth ខ្លាំងពេកតើអ្នកទាំងអស់គ្នាអញ្ចឹងយើងដាក់បថយវាបានជាមួយនឹង volume mesh នេះអ្នកទាំងអស់គ្នាឃើញទេអូខេអញ្ចឹងបន្តមកទៀតយើងស្រមូលនេះទីទៀតមកខ្ញុំសាក់ដាក់2សាក់មើលសិនអូខេអញ្ចឹងខ្ញុំយកប៉ុណ្ណេះអញ្ចឹងអ្នកទាំងអស់គ្នា copy វាមួយទៀតមកចឹងអានេះយើងអាចរីសណែមវាមកដាក់អានេះអោអូខេចឹង copy មួយទៀតអានេះយើងដាក់ in មកណាអញ្ចឹងយើងចុចកន្លែងនេះមកយើងដូរមកចេះវិញមកនេះឃើញទេចឹងយើងបាន2ខាងក្នុងមួយខាងក្រៅមួយអូខេអញ្ចឹងចំណុចខាងលើយើងធ្វើដូចគ្នាដែរអានេះយើងធ្វើដូចគ្នាដែរណាអញ្ចឹងទី1យើង copy ចេញមក copy អូខេ select ចឹងមកហើយយើង create outline ដូចគ្នានេះយើងយកកម្រាស់វាហើយយើងចុច delete អញ្ចឹងអានេះយើងខិតទៅលើណាអូខេយើងទីវាចេញចឹងមកធ្វើមកយើងទីមកឲ្យចាញ់ក្រៅពីឡាញខាងក្នុងឥឡូវខ្ញុំប៉ានេះសិនអូខេឥឡូវយើង copy វាមួយមួយមកនេះអើយើង copy មួយសិនមកណាអូខេបន្តមកទៀតយើងទីមកចូលមកនេះ
អានេះអានេះខាងខ្នងអូខេចាំយើងយកខាងខ្នងនេះមកនេះអូខេនេះខាងខ្នងយើងលុបចោលលុបចោលអូខេចឹងយើងទាញស្ប្លាញយើងឲ្យស្មើដូចអាក្រោបនេះដែរមកណាអូខេចឹងយើងកូពីមួយទៀតមកនេះកូពីនេះមួយទៀតមកបន្ទាប់មកយើងកូយើងទាញនេះមកជិះ control ទាញវាចូលមកចឹងយើងលុបអានេះចោលមកណាអូខេចឹងយើងដូរអានេះមកនេះអញ្ញាតតោះនេះប៉ុណ្ណឹងអូខេអញ្ចឹងយើងបានជាមួយនឹងវីលៀមម៉េសហើយអញ្ចឹងម៉េសយើងវាច្រើនពេកណាអ្នកទាំងអស់គ្នាអញ្ចឹងយើងរីម៉េសវាមកអ្នកទាំងអស់គ្នាចុចកន្លែងនេះមកយកពាក្យថារីម៉េសអញ្ចឹងខ្ញុំយកនេះតេសមួយមុនសិននេះអញ្ចឹងវាកំពុងតែរីម៉េសហើយអូខេអញ្ចឹងយើងមើលកន្លែងធម្មតាវិញអូខេវាស្មូលល្អប៉ុន្តែវាឡាញច្រើនពេកអញ្ចឹងនេះខ្ញុំដាក់តែវា40បានហើយកុំឲ្យម៉េសច្រើនពេកកណាឡាញច្រើនពេកទៅវាធ្វើឲ្យម៉ាស៊ីនរបស់យើងវា slow អញ្ចឹងយើងត្រូវតែកាត់បន្ថយអាហ្នឹងអូខេអញ្ចឹងយើងបើកឡាញម្ដងទៀតអូខេអញ្ចឹងឥឡូវយើងយកតម្លៃលេខប៉ុណ្ណឹងណាអញ្ចឹងអ្នកទាំងអស់គ្នាចុច copy ឡាញនេះមកអូខេឡាញនេះឡាញនេះឡាញនេះអូខេយើងទាញវាចូលមួយមួយមកណាខ្ញុំធ្វើមួយមួយចឹងឲ្យអ្នកទាំងអស់គ្នាងាយយល់អូខេអញ្ចឹងអាសរបស់យើងគឺរួចរាល់ហើយណាអូខេស្មូតល្អហើយអញ្ចឹងអ្នកទាំងអស់គ្នា backup មួយមកចុច RG បើកាត់ណាលមួយអញ្ចឹងខ្ញុំ backup remesh underscore មួយណា backup វាទុកមួយសិនអូខេបន្ទាប់មកទៀតអ្នកទាំងអស់គ្នាចុច copy វាមួយទៀតអូខេឥឡូវយើងហៃនេះសិនមកណាហៃវាមកអានេះយើង backup វាទុកមួយសិនហើយនេះយើង select ចឹងមកយើងមកស្ដាំយកពាក្យថា current state to object អូខេចឹងរួចរាល់ហើយអ្នកទាំងអស់គ្នា delete នេះចោលទៅនេះយើងទុកតែប៉ុណ្្នេះមកបានហើយហេចឹងនេះខ្ញុំ RG 1អានេះយើង RG 1មកអូខេយើងស្នុកស្រួលធ្វើចលនាឬក៏ simulate ជាមួយនឹងអក្សររបស់យើងអូខេអ្នកទាំងអស់គ្នាអញ្ចឹងក្នុងការបង្កើតអក្សរ style ជាមួយនឹង volume builder របស់យើងគឺរួចរាល់ហើយអញ្ចឹងយើងនៅមានវីដេអូបន្តទៀតជាមួយនឹងការ modeling ជាមួយនឹង mini keyboard ជាមួយនឹងការរៀបប្លង់ប៉ុន្តែខ្ញុំសូមអធិស្ឋានផងដោយសារតែខ្ញុំរវល់អត់បានបញ្ចូលសម្លេងទេអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលវីដេអូនឹងបាន
Thank you.
ខេអ្នកនរគ្នាអញ្ចឹងក្នុងការបង្កើតជាមួយនឹងអសដរបស់យើងគឺរួចរាល់ហើយខ្ញុំបាទសូមអរគុណជួបគ្នានៅវីដេអូក្រោយ